បាទបងប្អូននេះគឺជាប្លុកក្រពេចថ្មីមួយទៀតរបស់ទ្រតកូបឺតដែលទៅតែប្រឡូកលើវិថីគុណខ្មែរថ្មីថ្មីនេះដែលការប្រកួតគាត់បានត្រឹមតែ4 5ដងនោះទេតែក្បាច់ប្រយុទ្ធរបស់គាត់គឺមិនតិចទេគឺមិនតិចទេអាចបញ្ជាក់ថាក្បាច់ប្រកួតរបស់គាត់គឺជាអ្នកដែលមាននៅតិចនិចនៅបច្ចេកទេសច្បាស់លាស់ក្បាច់ភាពធន់ភាពរហ័សរហួនមិនខុសពីបងប្រុសរបស់គាត់គឺបឺតសង្ឃឹមនោះទេបើកាលាក៏បឺតថ្មដែរគឺជាបងប្រុសបង្ការរបស់កលាករបានអ្នកលេងចិត្តសាស្ត្របឺតសង្ឃឹមដែលមានក្បាច់វាយបាទពោពេញដោយបច្ចេកទេសនិងភាពច្បាស់លាស់នៅលើសង្វៀនឯការប្រកួតរបស់គាត់នេះផងដែរគឺជាការប្រកួតនៅក្នុងកម្មវិធីថ្នាលរបស់កម្មវិធី Haha Super Fight ដែលស្ថិតនៅជាន់ទី3ផ្សារអូឡាំពីកឯការប្រកួតជំរុំជុំលើកទី1គឺគាត់បានធ្វើល្អមែនទែនដោយផ្ដួលដៃគូឲ្យសន្លប់បាទដោយការប្រើកែងបត់ចូលពេញគុលធាននឹងធ្វើឲ្យកលាករបាទវណ្ណាគំភៈសម្រាប់ធំរហូតដល់មានបញ្ហាប្រេសគីមផងដែរបាទយ៉ាងណាក៏សូមចូលរួមសោកស្ដាយក្នុងជាជនរួមជាតិបាទសម្រាប់វណ្ណាគំភៈនេះគឺជាកីឡាយើងឡើងមកត្រូវទៅវាយបាទតែយ៉ាងណាក៏សូមអបអរទៅដល់ក្របពេជ្រថ្មីនៃតកោបឺតបាទគឺកីឡាករបឺតធម្មតាតែគាត់ទៅតែប្រលោកបាននៅលើវិថីថ្មីនៃសង្វៀនគុណខ្មែររបស់យើងតែបច្ចេកទេសរបស់គាត់មិនធម្មតាទេអញ្ចឹងបងប្អូនកុំភ្លេចរង់ចាំការប្រកួតរបស់គាត់វគ្គក្រោយក្រោយទៀតដើម្បីជម្រុះរហូតដល់ជុំចុងក្រោយដើម្បីស្វែងរកជើងឯកនៅក្នុងប្រភេទតំនឹងប្រឡូកមួយនេះនៃថ្នាលមួយនេះបាទដើម្បីស្វែងរកម្ចាស់ជើងឯកខ្សែក្រវ៉ាត់ក៏ដូចជាម៉ូតូមួយគ្រឿងមួយដែរបាទថ្នាលយើងសប្តាហ៍នេះក៏ទៅគឺមិនធម្មតាទេបងប្អូនគឺវាយបានម៉ូតូបើប្រៀបធៀបរឿងប្រណវម៉ូតូនៅលើវិស័យវិថីគុណខ្មែរលើវិស័យកីឡាគុណខ្មែរយ៉ាងនេះណាបងប្អូនគឺអាចនិយាយថារឿង10ឆ្នាំមុននោះរឿង10ឆ្នាំមុនបើការប្រកួតជើងឯកមានម៉ូតូតែឡើយអត់ទេត្រឹមតែថ្នាលយើងមានម៉ូតូបាទតែយ៉ាងណាក៏សូមអរគុណបងប្អូនបាទដែលនិយមគុណខ្មែរហើយក៏សូមអញ្ជើញនិយាយទស្សនាការប្រកួតរបស់អ្នកទាំងពីរដូចតទៅបាទសូមអរគុណសូមគោរពលាI'm going to go to the hospital.
Kau nak bantu apa? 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 Kau n